បាទអរគុណច្រើននឹករលឹកបងប្អូនមែនតើយូយូបានមកឃើញគ្នាម្ដងប៉ិនតែបានឃើញហើយចុំសុំមេត្តាជួយសែផងណាបាទជួយសែបន្តទៅផងខ្ញុំអាសាប្រហោះតាមផេកហើយខ្ញុំទទួលការរិះគន់ពីបងប្អូនគ្រប់ទាំង positive feedback ទាំង negative feedback មានន័យថាការផ្ដល់ព័ត៌មានត្រឡប់បែបល្អក៏ខ្ញុំទទួលការផ្ដល់ព័ត៌មានបែបមិនល្អក៏ខ្ញុំទទួលយកទាំងពីរតែគ្រាន់តែថាការរិះគន់ណាខ្លះដោយផ្ចាញ់ផ្ចាលអីខ្ញុំប្រហែលជាមិនទទួលទេខ្ញុំដើរទៅមុខហើយព្រោះខ្ញុំគិតថានេះគឺជាភារកិច្ចរបស់យើងទាំងអស់គ្នាហើយខ្ញុំក្នុងនាមជាអ្នកដែលធ្លាប់ធ្វើគ្រូបង្រៀនដែរហើយក្នុងនាមជាអ្នកដែលនៅក្នុងស្ថាប័នព័ត៌មានដែរនោះខ្ញុំបាទត្រូវតែយកពាក្យណាស្រាលស្រាលតាមសមត្ថភាពដែលខ្ញុំអាចធ្វើបានយកមកជួយកែដើម្បីឲ្យបងប្អូនយើងប្រើពាក្យខ្មែរយើងត្រូវទាំងអស់គ្នាទោះបងប្អូនថាហេនឹងស្អីនេះសុកគៀនឹងស្រឡាញ់ពាក្យខ្មែរតែឯងនេះគេមិនស្រឡាញ់ហេហេមិនមែនទូនាទីរបស់អ្នកឯងទេទូនាទីរបស់អ្នកនេះរបស់អ្នកនោះដូចខ្ញុំនិយាយពីខាងដើមមានថាក្មេងលងទឹកមិនចាំបាច់សួរថាខ្ញុំជាអ្នកណាទេជួយសិនមកតាមសមត្ថភាពដែលយើងធ្វើបានហើយចុះចាំទួលនីតិអ្នកណាណែណៃនៅផ្ទះក៏យើងខ្ញុំបរៀនកូនខ្ញុំដែរចាត់ទុកថាខ្ញុំបរៀនកូនខ្ញុំទៅហើយខ្ញុំថតបង្ហោះចែកគេមើលទៅចុះព្រោះឥឡូវនេះតាម Facebook ជួនកាលគេធ្វើអីគេជេរគ្នាសោះក៏គេបង្ហោះបានដែរហ្នឹងហើយមកចាប់កំហុសអីខ្ញុំអរគុណនិយាយធ្ងន់មាត់តិចណាសុំទោសកន្លែងខ្លះវាអញ្ចឹងដែរយើងខំធ្វើហើយដល់ពេលគេដាក់ថាមកថាខ្លាំងខ្លាំងពេកមានអារម្មណ៍អន់ចិត្តដែរឥឡូវនេះអឺទាំងខ្ញុំទាំងគេនឹងធ្លាប់និយាយហើយនិយាយទៀតថាកុំឲ្យអាសាយកពាក្យនិយាយយកមកសរសេរពេកឥឡូវនឹងពាក្យខ្ញុំនេះទៅហើយខ្ញុំនឹងបងប្អូនយើង feedback មកច្រើនណា feedback មកឲ្យខ្ញុំដើម្បីខ្ញុំយកមកដាក់ក្នុងកម្មវិធីថាក្មេងៗឥឡូវនឹងមិនដឹងជាម៉េចតាំងពីរសេរអាសេរសលាតាំងវាជាប់ខ្ញុំរហូតមកខ្ញុំនឹងពាក្យថាទេក្រែងជនជាតិណាគេមិនចេះខ្មែរច្បាស់មិនដឹងបើយើងចេះពាក្យខ្ញុំហើយអានថាខ្ញុំទៅទៅសេសរសេរថាខ្ញុំទៅកុំសូវនាំគ្នាយកអាពាក្យសរសេរហ្នឹងយកមកទៅសេពាក្យនិយាយព្រោះវាអត់ត្រូវទេហើយការដែលទៅសេអញ្ចឹងយូរៗខ្លាយទៅហើយទៅជាមានកើតពាក្យខ្ញុំមួយទៀតហ្នឹងខ្ញុំហ្នឹងខ្លះទៅសេមិនត្រូវទេទៅសេញុំណាបើបានញុំត្រូវទៅមិនសូវអីទៅញុំប៉ុន្តែញុំក៏ដែរត្រូវដែរក៏វាខុសដែរព្រោះពាក្យខ្ញុំសព្វនាមពរស័កបរោះទី1ឯកវចនៈត្រូវនឹងអង់គ្លេស I ត្រូវនឹងបារាំង je vais toi va ហ្នឹងណាអញ្ចឹងសព្វនាមពរស័កបរោះទី1ខ្ញុំមានន័យថា I am ណាអញ្ចឹងកុំទៅលបទៅសេញុំទៀតដូចជាមិនយូរជាងគ្នាប្រហែលញុំនៅបើទៅសេយកត្រូវនឹងញ៉បតក់ពីរហើយបុកជើងហើយបានមកហើយអានេះខជើងញដាក់សំខ្ញុំទូរស័ព្ទខ្លាំងឥឡូវទូរស័ព្ទជើងលឿនកាលណាយើងទៅសេខ្ញុំកាលណាខជើងញវាចាញ់ខ្ញុំឲ្យបាត់ចុចយកលើខ្ញុំនឹងតែម្ដងទៅអញ្ចឹងកុំនាំគ្នាទៅសេខ្ញុំទៀតណាត្រឡប់ហ្នឹងខុសហើយហើយមួយទៀតពាក្យកែវអ្នកចម្រៀងយើងខ្ញុំមិនចង់ថាតែប៉ិតខ្ញុំមានបទពិសោធន៍ខ្ញុំបរៀនកូនខ្ញុំចេះពាក្យកែវហ្នឹងដែរកូនខ្ញុំថាកែវណាកូនខ្ញុំថាកែវខ្ញុំមករៀនចេះខ្ញុំសង្ឃឹមថាពុកម្ដាយទាំងអស់កុំឲ្យខ្មាស់គេកូនដែលនិយាយកែវអត់ត្រូវនឹងហៅមកបង្រៀនខ្ញុំមានវិធីសាស្ត្របង្រៀនមុនដំបូងឲ្យគាត់ថាកែឲ្យគាត់ថាកែសិនណាកែគាត់ថាកែចេញឲ្យគាត់ថាកែវកែវឲ្យគាត់ថាកែវកែវប៉ិនបើថាកែគាត់ថាចេញអញ្ចឹងខ្ញុំយកវិធីសាស្ត្រនេះមកបង្រៀនដាក់កែឲ្យគាត់ថាកែហើយឲ្យខ្ញុំថាឲ្យគាត់ថាមួយទៀតកែហើយវកែវកែវកែវអើកថាញាប់ទៅយូចាញ់កែវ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 ចាញ់កែវរបស់ខ្ញុំ
អញ្ចឹងលោកឪពុកអ្នកម្ដាយបើយកចិត្តទុកដាក់បង្រៀនកូនឲ្យថាពាក្យកែវនេះឲ្យត្រូវណាកុំឲ្យគេថាយើងជន់ជាតិពីណាមកដែលនិយាយពាក្យខ្លួនណាត្រូវណានាំគ្នាបង្រៀនតាមមេតូតរបស់ខ្ញុំវិធីសាស្ត្ររបស់ខ្ញុំគឺឲ្យវាថាកែសិនកែកែកែហើយបានឲ្យភ្ជាប់វឲ្យជក់មាត់កែសិនបានវកែវកែវកែវយូយូចេញកែវហ្នឹងតាកាលណាចេញកែវបាញ់ឆាវក៏លែងបាញ់ឆាវដែរទៅទៅជាបាញ់ឆាវហើយហ្នឹងខ្ញុំឲ្យគេ deal ថាមកពីអ្នកតកែវនោះមានថាខុសបើអ្នកតកែវអត់មាននិយាយខុសទេច្បាស់ណាខ្ញុំកែវច្បាស់តាំងពីតូចមកបាទបាទអរគុណច្រើនសង្ឃឹមថាមានប្រយោជន៍សម្រាប់បងប្អូនហើយខ្ញុំសប្បាយចិត្តជានិច្ចចំពោះការលើកទឹកចិត្តហើយខ្ញុំធ្លាប់ទៅរោងការបាទមានលោកជំទាវគាត់នៅខាងអតីតក្រសួងអប់រំគាត់លើកទឹកចិត្តខ្ញុំថែមទាំងឲ្យរង្វាន់ខ្ញុំខ្លះៗទៀតបាទប៉ិនមិនទាន់បានយកមកចែកក្រុមការងារចាក់សាំងអស់ហើយបាទសូមអរគុណ